But jumlip su chup chmuik chmat sampo chaki mdaong tiet ne knong talk and tell ba thngai ne khnyom ning leuk yok ampi drone mdaong tiet chang khoeng tha kromon hapsan ban phalat neu drone dae min kunnaphiep lo mon chanh neu model otai te chang avai da khnyom ban prae te leu drone roba hapsan hapsan ban phalat neu drone dae min chraen model tae avai da khnyom ning leuk yok neu mok banhan chun dol bong boun ទាំងអស់គ្នានោះគឺ model របស់ Hapsan Sino 2 Plus បាទនេះគឺជា drone នៅលើដៃរបស់ខ្ញុំនេះគឺ Mac model Sino 2 Plus បាទខ្ញុំនឹងបង្ហាញជូនបងប្អូនមើលបាទវារូបរាងបែបនេះបាទនេះគឺជា drone របស់ Hapsan Sino 2 Plus បាទស្អាតមែនទែនបាទរូបរាងវាពណ៌សលាយជាមួយនឹង background ពណ៌ខ្មៅបាទបាទនេះគឺជា remote control របស់ Sino 2 Plus នេះគឺជាសម្រាប់ដាក់ទូរស័ព្ទយើងអាចបញ្ជានៃការហោះហើររបស់ Hapsan Sino 2 Plus ខ្ញុំបានប្រើរួចហើយបងប្អូនអញ្ចឹង Sino 2 Plus គឺកម្រិតហោះរបស់វាពីដីទៅដល់លើមេឃចម្ងាយ500ម៉ែត្រហើយចំពោះចម្ងាយវាវិញគឺ9គីឡូម៉ែត្រអញ្ចឹងជាមួយនឹងកាមេរ៉ាកម្រិត 4K ហើយបងប្អូនអាចថតជា30 frame ក៏បាន60 frame ក៏បានបាទអញ្ចឹង Sino 2 Plus គឺជា drone ដែលខ្ញុំពេញចិត្តព្រោះខ្ញុំជាអ្នកថតរូបខ្ញុំចូលចិត្តថតរូបជាមួយនឹង drone ពីកន្លងមកខ្ញុំថតជាមួយនឹងកាមេរ៉ាដៃដោយខ្ញុំពុំអាចថតពីលើមេឃបានអញ្ចឹងខ្ញុំប្រើឧបករណ៍ drone ដើម្បីថតរូបជាវីដេអូឬក៏ជាថត fix ដើម្បីយកទេសភាពស្អាតស្អាតបាទអញ្ចឹងបងប្អូនចំណាប់អារម្មណ៍ទៅលើឧបករណ៍ drone របស់ Hapsan Sino 2 Plus សូមឆាតចូលទៅ page ដើម្បីបានទទួលនៅតម្លៃពិសេសបាទអញ្ចឹងបងប្អូនត្រូវការ pre order សូមចុចទៅលើឆាតនៅក្នុង page បាទអញ្ចឹងម្ដងទៀតបើបងប្អូនចូលចិត្តបង្ហោះ drone ខ្ញុំសូម recommend drone ដែលមានគុណភាពខ្ពស់ហើយតម្លៃសមរម្យបាទខ្ញុំគិតថាបងប្អូនអ្នកថតរូបអាចមានលទ្ធភាពដើម្បីយក drone Hapsan Sino 2 Plus ដើម្បីថតធ្វើការងារជាឯកសារផ្លូវការព្រោះ drone Sino 2 Plus នេះគឺជាកម្រិត drone ដែលគេហៅថា professional drone ណាបាទបាទដើម្បីកុំឲ្យខាត់ពេលយូរខ្ញុំសូមបង្ហាញជូននៅគុណភាពរបស់វីដេអូដែលខ្ញុំបានថតចេញពី drone របស់ Sino 2 Plus នេះទីតាំងដែលខ្ញុំបានថតនោះគឺនៅកោះអុកញ៉ាតៃហើយបងប្អូននឹងឃើញនៅទេសភាពដ៏ស្រស់ស្អាតពីកោះអុកញ៉ាតៃហើយនឹងឃើញនៅដងទន្លេមេគង្គដ៏ស្រស់ស្អាតបាទអញ្ចឹងសូមអញ្ជើញទស្សនានៅគុណភាពវីដេអូរបស់ Hapsan Sino 2 Plus ដូចតទៅបាទ